លោកយាយកំសត់ម្នាក់ខំប្តឹងទប់ស្កាត់ដីរបស់គាត់ដែលកំពុងអាស្រ័យផលស្រាប់តែមានមន្ត្រីម្នាក់មានទួនាទីជាអគ្គនាយករងនៃអគ្គនាយកដ្ឋានសំណង់បានធ្វើប្លង់រឹងដោយរំភើយហើយក៏បានលក់ដីកំពុងតែមានរឿងនោះទៅឲ្យអ្នកដតីដោយមិនញញើតផ្លូវច្បាប់ព្រោះគិតថានេះជាប្លង់រឹងចោះជាប្រព័ន្ធមានខ្ញុំឈ្មោះហ៊ីងយឿនបានដាក់ពាក្យបណ្ដឹងខេត្តស្រុកអស់ហើយទប់ស្កាត់នៅដីនេះតែនៅតែចេញប្លង់បានឲ្យទៅឈ្មោះបាក់សុផលនេះលោកយាយឈ្មោះហ៊ីងយឿនអាយុ69ឆ្នាំរស់នៅប្រកបមុខរបរធ្វើស្រែចម្ការនៅលើដីរបស់គាត់ជារៀងរាល់ឆ្នាំដីនោះស្ថិតនៅភូមិអន្លង់កងឃុំត្រពាំងកងស្រុកសំរោងទងខេត្តកំពង់ស្ពឺដែលមានអាជ្ញាធរមូលដ្ឋានដឹងឮតាំងពីឆ្នាំ1980ព្រោះដីនេះជាដីគេឪពុកម្ដាយរបស់គាត់តាំងពីសម័យប៉ុលពតមកម្លេះសូមស្ដាប់សំឡេងដីនេះគឺជាដីកម្មសិទ្ធិគេរបស់គាត់តាំងពីប៉ុលពតមកតាំងពីចិនភួនមកដីនេះនាងខ្ញុំបាទហើយនឹងម្ដាយខ្ញុំនឹងកាន់កាប់ធ្វើរហូតបានប្រធានដល់ពេលបងខ្ញុំធ្លាក់ខ្លួនឈឺទៅបានបោះបង់ថែជាប្រមាណឆ្នាំនឹងហើយស្រាប់តែមានលោកប៉ាចានផលនឹងគាត់យកកុងតឺន័រយកមកដាក់នៅលើដីខ្ញុំនឹងហើយខ្ញុំបានទប់ស្កាត់ទៅតាមតាំងពីថ្នាក់ឃុំដល់ថ្នាក់ខេត្តតើហេតុអីបានឥឡូវហ្នឹងបានយកដីរបស់ខ្ញុំបាទរបស់ម៉ែខ្ញុំនឹងទៅឲ្យចាញ់ប្លង់ទៅឲ្យឈ្មោះផ្សេងទៅវិញខ្ញុំបាទហ្នឹងហើយម្ដាយខ្ញុំទៅសើឬដាក់ពាក្យទប់ស្កាត់ទៀតស្រាប់តែខាងភូមិបាលគេថាចាញ់ប្លង់គេបាទហើយបើយើងបានដាក់ពាក្យបណ្ដឹងទៅភូមិបាលនឹងដែរទៅភូមិបាលដែរហើយលោកអាបាខាត់បានចាមកលោកអាបាខាត់វៃសំណាងលោកបានចាឲ្យហើយឲ្យខាងណាដោះស្រាយខ្លះឲ្យបាត់ឲ្យមកខាងស្រុកខាងស្រុកអត់ឃើញដោះស្រាយអត់ឃើញហៅអីស្រាប់តែដាក់ម្ដងទៀតគេថាចាញ់ប្លង់បាត់ហើយបើយោងតាមលោកយាយហ៊ីងយឿនបានប្រាប់ធីនអឹមថាក្នុងអំឡុងឆ្នាំ2018មានមន្ត្រីក្រសួងម្នាក់ឈ្មោះប៉ាក់ចាន់ផលមានតួនាទីជាអគ្គនាយករងនៃអគ្គនាយកដ្ឋានសំណង់នៅក្រសួងដែនដីនិងបពួកចង់បានដីលោកយាយកំសត់ជាស្ត្រីមេម៉ាយធ្វើស្រែចម្ការចិញ្ចឹមជីវិតជាមួយកូនកូនជាដីគេទៀតផងដោយហេតុថាលោកយាយមានឯកសារកាន់កាប់ដីពីភូមិឃុំដើម្បីភាពស្អាតស្អំក្នុងនាមជាម្ចាស់ដីកាន់កាប់អាស្រ័យផលហើយភាគីទាំងពីរលោកយាយហ៊ីងយឿននិងលោកប៉ាក់ចាន់ផលក៏បានមកដោះស្រាយមានកំណត់ហេតុដ៏ត្រឹមត្រូវពីអាជ្ញាធរមូលដ្ឋានក៏បានប្រគល់ដីឲ្យទៅលោកយាយដែរតែភាគីប៉ាក់ចាន់ផលនោះនៅតែមិនព្រមហើយលោកចាន់ផលបានរៀបចំគម្រោងយកទូកុងតឺន័រទៅដាក់លើដីដើម្បីទុកជាកម្មសិទ្ធិទៅវិញសូមស្ដាប់សំឡេងទៀបសុភាពហៅខឹមចន្ទថុលខ្ញុំបានដឹងរឿងដីដែលខ្ញុំបានគ្រប់គ្រងដីជុំធ្វើមេភូមិពីជំនាន់មុនមកនេះគឺខ្ញុំដឹងថាដីនេះគាត់បានកាន់កាប់ត្រឹមត្រូវរបស់គាត់មែនព្រោះស្រែគាត់ឈ្មោះស្រែដង្កោដល់ពេលឥឡូវនេះស្រាប់ថាគាត់ដឹងថាដីនឹងគេធ្វើគេមកចង់បានគាត់ក៏ខំសុំដាក់ពាក្យបណ្ដឹងគ្រប់តាំងពីភូមិឃុំរហូតដល់ស្រុកដល់ខេត្តទៀតឥឡូវនេះស្រាប់ថាទប់ស្កាត់ហើយគាត់ឥឡូវបានចាញ់ជាប្លង់ឲ្យទៅខាងគេវិញអត់ជួយគាត់ឡើងវិញទេឥឡូវសូមលោកអើបាលខេត្តជួយដោះស្រាយឲ្យលោកមីងខ្ញុំលោកយាយហេងយឿនបានបន្តទៀតថានាងខ្ញុំបានដាក់ពាក្យបណ្ដឹងទប់ស្កាត់គ្រប់អាជ្ញាធរមូលដ្ឋានរហូតថ្នាក់ខេត្តនៅតែលោកប៉ាក់ចាន់ផលលួចធ្វើប្លង់រឹងបានសម្រេចហើយក៏បានលក់ឲ្យអ្នកដតីទៀតផងហេតុអ្វីបានជាកាយឡ័យភូមិបាលឬប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់ខេត្តកំពង់ស្ពឺមិនបានដឹងករណីខាងលើនេះដែរឬទេជុំវិញករណីខាងលើនេះដែរអង្គភាពព័ត៌មានមានយើងខ្ញុំក៏បានសាកសួរលោកប៊ុតផុនអភិបាលស្រុកសំរោងទងដែរដោយគាត់ឆ្លើយយ៉ាងខ្លីហាក់បីដូចមិនចង់និយាយជាមួយអ្នកសារព័ត៌មានហើយក៏រុញទៅសាកសួរមន្ត្រីជំនាញទៅវិញដោយឡែកលោកមេឃុំត្រពាំងកងក៏បានឆ្លើយថារឿងនេះវាផុតពីដៃខ្ញុំហើយខ្ញុំរវល់ប្រជុំបន្តិចរីឯលោកប៉ច្ចន្ទផលសារព័ត៌មានយើងខ្ញុំក៏បានសាកសួរតាមរយៈលេខទូរស័ព្ទដែលមានកន្ទុយ8885មិនអាច
chạy tẹt tông bàn tì. Ông cặp hiếp bò rộng miên dương xóm quân tài trong sọc xài bò rộng miên bật. Đòi mân xâm nay thuê cà rì côn bọc cuốn rư thả bàn bẹp bốn trong bố ca thuê bà hè. Lơ ca vi đâm lại côn nà xâm bạch rộp bò mân trầy chia xâm mặt tạc cách nà mùi lao ý. Hai cô mân ách cắt sạch đầy thả cả rà này kháng lưu nì. Vi tây chia giang nà đài. Quân tài bò sân bà miên chô bẹp bốn khăn ông xa ca mà phiếp bố rộ lùi. Rư ca bò bật mân trầm trầy khăn ông bật bật ca kháng lưu bật mến. Thả bàn bẹp bốn của tài bì nứt bì chà rà nà làng vinh. Nâng xếp ông kê sài chiều ai bàn chú bạc lúa. Đàm bây dốt một ạ nà vọt tạm chú bạc. Ông kập hiếp dương khăn ông rộng chạm tờ tuôn đòi rì rì. Bà miên ca sài tư mân cực trung nà muối. Xôm một căn nì bôn dụ xôn chật sập vào muối. Chia trong cái lúc dây hình dương xôm xôm nông po cả ra này khẳng lớn này. Đại bàn rong cụ ở chia tràn chân em. Rong chăm hay rong chăm tiệt trong buộc thân đặng nông khách cầm bốn phứ. Anh nhà thô mù lật thân mê ta chui đọc rai chun lúc dây cầm sát này phong. Phụ quốc miên ở vây kai bì à srai phol lỡ đầy nụ tê. Chuyên này tiết lúc dây xôm ai nè dụ rọt mặt trái xâm nạch thấp đầy hôn mặt này. Chia nè dụ rọt mặt trái này bà rì chân này chạy cầm bì chia. Có miên bà chia bà yếp hiệp đặc nôm bà tế bàn rì chẩm rán. Hai xôm xâm nạch mê ta chui ơn ra cùng chòm buộc cả ra này khẳng lỡ nì phong. Phá phá rồi chất sắp rồi bầy. Vì thế ca công sản đó một phút phần trăm đồng bọn á gì. Mình ghen chương phàm rồi chùm rớt xe kinh nghiệp khẩn kết nê tại mùi. Trong tay mùi đoàn là bản đồ công sản bán mà phải bước màu. Group bê bê liê group tí cắt lành. Rạ rộng bốn phần trăm thang hành tỏ trở mùi rồi bán sắp rồi mấy đô la. Còn bớt xong với phần trăm thang hành khuyến tán công nọt xôn chất phàm phía rồi. Từ thu mát vật chụp đồ đồng bọn thì trăng sức kinh thông. Mấy tức hôn đi. Phá chụt phá phá mà rồi chất sắp rồi bây bản đồ. Phá phá mà rồi chất sắp rồi bây.